หายจุ่มจอยฉน้ำก้นอยู่มาหอบแดงฉนั่งหยอกเต๋อวัดวาថ្ងៃបុណ្យជុំបិណ្ឌបានមកដល់ជាថ្មីម្ដងទៀតអស់រយៈពេល25ឆ្នាំហើយដែលបុណ្យជុំបិណ្ឌនៅស្រុកយើងមានអត្តន័យខុសប្លែកពីធម្មតាដែលមូលហេតុថាប្រជាជនទាំងអស់ដែលយកចង្ហាន់ទៅប្រគេនព្រះសង្ឃគឺតែងតែបានឧទ្ទិសអ្នកផលដល់សិស្សាលោហិតដែលបានស្លាប់នៅក្នុងរបបខ្មែរក្រហមតាំងពីព្រះមហាក្សត្ររហូតដល់រាជកសិករដែលរស់នៅចុងកាត់មាត់ញោមក្នុងប្រទេសកម្ពុជាទាំងមូលគឺសុទ្ធតែមានសមាជិកគ្រួសារដែលត្រូវខ្មែរក្រហមធ្វើទរណកម្មឬសម្លាប់ចោលនៅវេលាទៀបភ្លឺនៃថ្ងៃបញ្ចប់នៃពិធីបុណ្យភ្ជុំបិណ្ឌកូនទូកតូចៗដែលតុបតែងលម្អចម្រុះទៅដោយផ្កាភ្ញីបំភ្លឺដោយភ្លើងទៀនទុកទៅដោយម្ហូបអាហារកបភញ្ញជាតិនិងប្រាក់កាសត្រូវបានប្រជាជនរៀបចំនិងបង្ហាញចេញពីទីវត្តអារាមឆ្ពោះទៅទន្លេស្ទឹងឬបឹងដើម្បីជួយដំណើរព្រលឹងដូនតាវិលទៅកាន់ភពដើមវិញឡើយបងតានមិនបានតលទេកូនឆ្លើយក្រំតាឯងទៅវត្តទេអូនអើពុកទួថាបើបងតាណាចែកអើខ្លាំងទៅអូនខ្លាំងឆ្លើយប្រាប់ថាបាបណាអូគេថាមិនត្រូវអូទីមុនលោកអតស្មោកោឆាយ៉ាងនិងសំលេងហូកញ្ជ្រៀវនៃអ្នកចូលរួមពិធីកាន់តែធ្វើឲ្យពិធីបុណ្យមានភាពអធិកថ្លៃឡើងមនុស្សម្នាទាំងអស់ក៏មានចិត្តសោមនស្សរីករាយដែលសង្ឃឹមក្នុងចិត្តថាដូនតាដែលបានចាក់ឋានទៅនោះប្រកបជាទទួលផលានុសង្ឃដែលខ្លួនបានឧទ្ទិសថ្វាយនឹងឋានតើការទៀនទីចិត្តធម៌ពីរបបប្រតិថ្លៃនេះចិត្តតើវើចង់វើឡើងដូចទឹកទន្លេបួនមុខតែគ្រាន់តែជាការរំលឹកឡើងវិញអំពីរដូវកន្ត្រក់និងទឹកទន់ឬគ្រាន់តែដើម្បីជាការលួងចិត្តដល់ជនរងគ្រោះដែលជាដំណោះស្រាយផ្លូវច្បាប់តើឆន្ទៈពិតប្រាកដក្នុងការឲ្យមានតុលាការមាននៅក្នុងផ្នែកគំនិតនយោបាយខ្មែរដែរឬទេការរំលោភសិទ្ធិនឹងធ្វើឲ្យមនុស្សរាប់លានអ្នកស្លាប់បាត់បង់ជីវិតដែលប្រព្រឹត្តឡើងដោយមេដឹកនាំខ្មែរក្រហមនិងខ្ល้ายជាបន្ទុកដ៏ធ្ងន់ធ្ងរដល់យុវវ័យចំនួនក្រោយប្រសិនបើបញ្ហានេះមិនត្រូវបានដោះស្រាយនាពេលបច្ចុប្បន្នបន្ទុកនេះនឹងខ្ល้ายទៅជាចំណោទសង្គមដែលប្រតិកម្មឡាវិញសុំហើយនឹងប៉ះពាល់ដល់ការអភិវឌ្ឍជាតិនៅក្នុងថ្ងៃអនាគតវាគឺពុំមែនជាការត្រឹមត្រូវទេក្នុងការទម្លាក់កំហុសគ្រប់យ៉ាងពីពេលបច្ចុប្បន្ននេះទៅលើរបបកម្ពុជាប្រជាធិបតេយ្យហើយវាគឺជាកំហុសដ៏ធ្ងន់ធ្ងរបំផុតមួយប្រសិនបើយើងប្រាប់ជនរងគ្រោះនៃរបបខ្មែរក្រហមមិនអាចបន្តមេដឹកនាំខ្មែរក្រហមឬក៏ឲ្យមានការអត់អន់ដល់ជនដៃដល់ដែលគ្មានតុលាការកាត់សេចក្តីត្រឹមត្រូវឬប្រាប់ជនរងគ្រោះឲ្យបំភ្លេចការឈឺចាប់និងប្រវត្តិសាស្ត្រនៃរបបខ្មែរក្រហមដែលគ្មានការសិក្សាអប់រំបញ្ហានេះនៅក្នុងថ្នាក់រៀនដល់យុវវ័យកម្ពុជាចំនួនក្រោយអ្វីដែលយើងមានលទ្ធភាពធ្វើបាននៅក្នុងពេលនេះគឺជួយធ្វើអ្វីៗគ្រប់យ៉ាងតាមផ្លូវច្បាប់សម្រាប់ឲ្យជនរងគ្រោះនិងជនដៃដល់ស្វែងរកដំណោះស្រាយបញ្ហាយុត្តិធម៌របស់ខ្លួនដោយខ្លួនឯងផ្ទាល់ដើម្បីឈានទៅដល់ការអត់អោនហើយនឹងអាចចាត់ទុកអំពើប្រព្រឹត្តទាំងអំបាលមាននោះជារឿងរ៉ាវប្រវត្តិសាស្ត្រដើម្បីឲ្យអ្នកទាំងពីរមានសេរីភាពក្នុងការធ្វើដំណើរទៅរកអនាគតបបធម៌នៃការចំអល់អ្នកដទៃឬការទម្លាក់កំហុសទៅលើអតីតកាលឬមនុស្សដែលបាត់បង់ជីវិតត្រូវតែបញ្ចប់ដោយឈរទៅលើការដោះស្រាយបញ្ហាចំពោះមុខតាមផ្លូវច្បាប់ដែលពឹងផ្អែកទៅលើការសិក្សាអំពីអតីតកាលនិងអង្គហេតុពិតគ្មានអ្វីដែលអាចជាសំណងដល់ជនរងគ្រោះនៃរបបខ្មែរក្រហមបានទេដូច្នេះការទាមទារឲ្យមានត្រឹមតែតុលាការមួយនោះគឺតែទួចណាស់បន់ជុំបន់ឆ្នាំនេះនាំមកនៅមិនត្រឹមតែអតីតកាលដែលនៅតែមានជីវិតតែប៉ុណ្ណោះទេប៉ុន្តែថែមទាំងនាំមកនៅការពិចារណាជាថ្មីម្ដងទៀតថាតើអ្នកនយោបាយកម្ពុជាមានការស្មោះត្រង់ដែរឬទេក្នុងការស្វែងរកការពិតនិងយុត្តិធម៌ជូនដល់ជនរងគ្រោះរាប់លាននាក់
lên một con mang cùng ban pha la đôi đây ấy bớt nàng cục nia tàu vong trong cơm nát chúng ta lo chát trong sợ em cây nhóm khơi tan khi mình con tinh mây ta ôn nắng đang cây đụng ó đánh kia.